សប្បាយចិត្តទេបានឡានថ្មីអូសប្បាយចិត្តគេសប្បាយមិនទៅយេ Hello មានអារម្មណ៍ទាំងណាពេលបានឡានថ្មីអញ្ចឹងណោះ សប្បាយចិត្ត សប្បាយចិត្តអូហើយគេសប្បាយយ៉ាងម៉េចទៅណោះ សប្បាយចិត្ត យេ Hello អូយបានឡានថ្មីអាឡានថ្មីមែនហ៎សប្បាយចិត្តទេបានឡានថ្មីអូសប្បាយចិត្តគេសប្បាយមិនទៅយេ ជំរាបសួរបងប្អូនទាំងអស់គ្នា បាទនេះគឺជាវីដេអូទី2របស់ខ្ញុំបាទបាទឥឡូវខ្ញុំបានយកឡានមកខាងក្រៅដើម្បីថតសកម្មភាពឡានទាំងស្រុងរបស់ខ្ញុំបាទបាទនេះគឺជាឡានរបស់ខ្ញុំដែលបានបិទ UV រួចរាល់100%ហើយ បាទមើលទៅសមស្នួនណាស់បាទតែថ្ងៃនេះចង់និយាយប្រាប់បងប្អូនមួយយ៉ាងបាទគឺពេលបានឡានហើយបាទបងប្អូនមានដឹងយ៉ាងម៉េចទេបាទគឺថាប្រពន្ធខ្ញុំគាត់មិនពេញចិត្តពណ៌ឡាននឹងទេបាទបាទដោយសារគាត់អត់ស្រឡាញ់ពណ៌ឡានបាទអញ្ចឹងយើងទិញមកហើយក៏យើងមិនអាចយកទៅដូរវិញបានដែរបាទបាទបើដឹងធ្វើម៉េចបាទបើគាត់អត់ស្រឡាញ់ពណ៌ដោយសារពេលយើងទៅទិញហ្នឹងគឺយើងចង់បាននៅតម្រូវដែលថវិការបស់យើងប៉ុណ្ណឹងណាបាទអញ្ចឹងបើសិនយើងចង់បានល្អជាងហ្នឹងគឺយើងត្រូវការលុយថែមពីលើហ្នឹងទៀតដែរបាទអញ្ចឹងបាទដោយសារតែពណ៌ប៉ុណ្ណឹងបាទគាត់សាញពណ៌គាត់អត់ស្រឡាញ់ពណ៌បាទតែសម្រាប់ខ្ញុំនិងកូនគឺថាពេញចិត្តបាទស្រឡាញ់ពួកយើងមិនដែលមានរបស់ប្រើមិនដែលមានឡានជិះបាទអញ្ចឹងហើយគឺស្រឡាញ់ពេញចិត្តខ្លាំងមែនតែនបាទបាទឥឡូវយើងនឹងទៅសាកសួរកូនរបស់ខ្ញុំបាទបាទគាត់ឈ្មោះរ៉ូសាបាទចាំមើលគាត់គាត់ចង់អារម្មណ៍របស់គាត់ចង់និយាយថាអារម្មណ៍របស់គាត់ដល់ពេលបានឡានតើអារម្មណ៍ពេលហ្នឹងដូចជាអារម្មណ៍របស់ខ្ញុំដែរទេបាទដោយសារអារម្មណ៍របស់ខ្ញុំពេលហ្នឹងបាទថ្មីថ្មីអញ្ចឹងបាទគឺសប្បាយរីករាយរំភើបបាទយើងមិនដែលមានរបស់ប្រើប្រាស់ផ្ទាល់ខ្លួនបាទឥឡូវចាំសួរគាត់មើល Hello មានអារម្មណ៍ទាំងណាពេលបានឡានថ្មីអញ្ចឹងណោះ សប្បាយចិត្ត សប្បាយចិត្តអូហើយគេសប្បាយយ៉ាងម៉េចទៅណោះ សប្បាយចិត្ត យេហើយប៉ុណ្ណេះអូនបានជិះដើរលេងចូលឆ្នាំហ្នឹងលីហ៎ ចា អកូនស្រឡាញ់ឡាននឹងអត់ ឡាន ឡាញ់ស្រឡាញ់ប៉ុណ្ណាកូនឡាញ់ប៉ុណ្ណា ឡានខ្លាំង ឡាញ់ខ្លាំងអូយជាអំភើបជំនួសកូនណាស់នេះមើលសំបីតែកូនកូនក៏ចេះស្រឡាញ់ឡានណាណាហើយក្រុមយើងមនុស្សធំមនុស្សចាស់ពិតជាអំភើបណាស់អរគុណអញ្ចឹង bye bye មួយមើល bye bye ជួបគ្នានៅវីដេអូក្រោយទៀតសូមជួយសូមជួយចុច Subscribe ឲ្យមួយម្នាក់មួយផងឬហ៎អាអូននិយាយមើលអូននិយាយមើលបើពេញចិត្តវីដេអូអូនសូមជួយចុច Subscribe ឲ្យម្នាក់មួយផងតាម ចេចេ ហ៎ ចេអេ អត់ចេះនិយាយហ៎អូចប់ bye bye ចឹង bye bye.